បញ្ហាកូនដែលគាត់រើសអាហារឬក៏មិនចង់ញ៉ាំអាហារឬក៏មួយទៀតម៉ាក់ម៉ាក់ខិតតែងតែលើកហ្នឹងគឺរឿងថាកូនខ្ញុំបាត់បង់ចំណង់អាហាររឿងទាំងអស់ហ្នឹងគឺមិនមែនកើតលើតែម៉ាក់ម៉ាក់តែម្នាក់ឬក៏ពីរនាក់ឬតែមួយក្រុមទេគឺភាគច្រើន គឺអាចនឹងកើតឡើងទៅលើម៉ាក់ម៉ាក់ដែលគាត់មានកូនដែលនៅអាយុចន្លោះពី9ខែរហូតទៅដល់5ឆ្នាំពួកអីចន្លោះវ័យប៉ុណ្ណឹងគឺជាវ័យមួយដែលក្មេងកំពុងតែរៀននៅការសាក់លបងអាហារថ្មីថ្មីហើយនឹងងាយទៅលើការបដិសេធនៅក្នុងការញ៉ាំអាហារមែនតែនវីដេអូនេះខ្ញុំចង់មកចែករំលែកអ្នកទាំងអស់គ្នាពី7ចំណុចដែលម៉ាក់ម៉ាក់គួរតែសម្គាល់ឬក៏អាចនឹងយកទៅពិចារណាថាតើកូនម៉ាក់ទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយណាដែរអញ្ចឹងនៅក្នុង7ចំណុចហ្នឹងមិនមែនថាកូនអ្នកទាំងអស់គ្នាត្រូវតែស្ថិតនៅក្នុង7ចំណុចហ្នឹងទេគឺអាចមានមួយចំណុចឬក៏ពីរចំណុចដែលនៅក្នុងដែលខ្ញុំបានរៀបរាប់អញ្ចឹងក្រៅពី7ចំណុចហ្នឹងក៏អាចនៅមានចំណុចផ្សេងផ្សេងទៀតដែរគ្រាន់តែ7ចំណុចនេះគឺជាភាគច្រើនមូលហេតុភាគច្រើនដែលអាចនឹងក្មេងជួបប្រទះអញ្ចឹងណាទី1គឺប៉ាម៉ាក់តែងតែដឹងហើយគឺការឈឺពេលដែលក្មេងឈឺគឺក្មេងមិនសូវជាចង់ញ៉ាំអាហារទេក្នុងចន្លោះពេលដែលគាត់ឈឺអាចក្នុងរយៈពេល7ថ្ងៃទៅ10ថ្ងៃក្នុងរយៈពេលចន្លោះហ្នឹងណាគឺអាចក្មេងគឺបន្ថយនៅក្នុងបរិមាណការញ៉ាំអ្វីដែលអ្នកទាំងអស់គ្នាគួរធ្វើហ្នឹងគឺឲ្យអាហារឬក៏បរិមាណទឹកដោះទៅតាមម៉ោងតាមពេលវេលារបស់គាត់គឺចង់មានន័យថាអឺយើងធ្លាប់ឲ្យបបរម៉ោងប្រហែលឬក៏បាយម៉ោងប្រហែលសម្រាប់គាត់អញ្ចឹងគឺយើងឲ្យទៅតាមម៉ោងតាមពេលវេលាហ្នឹងទៅសិនតែក្នុងកន្លងពេលដែលម៉ោងបបរឬក៏ម៉ោងបាយហ្នឹងគាត់អត់ព្រមញ៉ាំទេយើងអាចក៏អាចជំនួសទៅដោយបរិមាណទៅដល់គោសិនបានន័យថាយើងមើលទៅតាមភាពជាក់ស្ដែងយើងអាចបខំគាត់បានពេលដែលគាត់ស្រួលខ្លួនអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចរកអាហារដែលជួយទៅដល់ឲ្យគាត់នឹងមានរសអាហារគឺអាចរកអាហារដែលសម្បូរទៅដោយវីតាមីន C ឬក៏ជាតិដែកដែលអាហារទាំងអស់ហ្នឹងគឺជួយឲ្យគាត់នឹងឆាប់ជាសះស្បើយចំណុចទី2គឺវាអាចនឹងពាក់ព័ន្ធទៅនឹងការផ្ដល់អាហាររបស់អ្នកទាំងអស់គ្នានឹងគៀកម៉ោងគ្នាខ្លាំងពេកអឺខ្ញុំបទពិសោធន៍របស់ខ្ញុំដែលខ្ញុំតែងតែជួបហ្នឹងគឺភាគច្រើនប៉ាម៉ាក់គាត់បារម្ភថាកូនគាត់នឹងញ៉ាំអាហារអត់គ្រប់គ្រាន់អញ្ចឹងគាត់ព្យាយាមឲ្យម៉ោងអាហារហ្នឹងអឺមានអាហារសម្រន់អឺវាគៀកម៉ោងជាមួយនឹងអាហារសំខាន់អ្នកទាំងអស់គ្នាត្រូវដឹងថាអឺនៅក្នុងកន្លងពេលដែលគាត់លូតលាស់ចាំមើលខ្ញុំសូមបែងចែកជា2អឺទៅលើក្មេងដែលក្រោមវ័យ1ឆ្នាំគឺចន្លោះពី6ខែទៅថា12ខែហ្នឹងគឺកម្រិតម៉ោងអាហារគាត់ហ្នឹងគឺរវាង3ម៉ោងទៅ3ម៉ោងកន្លះម្ដងនៅក្នុងកន្លងពេលនេះដែរអាហារសំខាន់របស់គាត់គឺគាត់ទទួលបានពីទឹកដោះម្ដាយឬក៏បរិមាណទឹកដោះគោយើងអាចជំរុញទៅលើការបៅរបស់គាត់បំបៅរបស់គាត់ឲ្យគ្រប់ទៅតាមបរិមាណដែលគាត់តម្រូវការប្រចាំថ្ងៃអាចចន្លោះពី750ទៅ1000 ml ក្នុងមួយថ្ងៃករណីនឹងដែរខ្ញុំក៏ចង់លើកប្រាប់អ្នកទាំងអស់គ្នាថាបើក្នុងករណីថាកូនអ្នកទាំងអស់គ្នាគាត់អត់សូវឡើងគីឡូអត់សូវឡើងគីឡូក្នុងវ័យ6ខែទៅ1ឆ្នាំនេះអត់សូវឡើងគីឡូឯងគាត់ញ៉ាំច្រើនញ៉ាំច្រើនតែអត់ឡើងគីឡូអឺឃើញថាការដោះធ្មេញគាត់ក៏យឺតយើងបកទៅមើលទី1ទៅលើបរិមាណទឹកដោះគោគាត់សិនថាតើគាត់បៅនៅក្នុងគ្រប់នឹងអត់ហើយអ្នកទាំងអស់គ្នាមានផ្ដល់ទៅលើអឺវីតាមីន D បន្ថែមអត់បើក្នុងករណីបបៅដោះម្ដាយគឺយើងត្រូវបន្ថែមវីតាមីន D ពីក្រៅពួកអីនៅក្នុងទឹកដោះម្ដាយគឺបរិមាណវីតាមីន D ហ្នឹងគឺអត់សូវសម្បូរទេមានតិចបំផុតអញ្ចឹងហើយយើងត្រូវបន្ថែមពីក្រៅអញ្ចឹងបើក្មេងមួយខួបឡើងទៅគឺគួរតែជៀសវាងការផ្ដល់ទឹកដោះគោមុនម៉ោងអាហារសំខាន់គួរតែចាប់ផ្ដើមពេលដែលដល់ម៉ោងដូចហៅថាដល់ម៉ោងអាហារសំខាន់ដូចជាបាយឬក៏បបរនឹងឯងអ្នកទាំងអស់គ្នាគួរតែផ្ដល់អាហារសំខាន់សិនហើយចាំឲ្យគាត់មឹមតាមក្រោយទោះជាគាត់ញ៉ាំបានតែ3 4ម៉ាត់ក៏ដោយយើងទៅហាងគាត់ទាថាម៉ាក់អូនចង់ញ៉ាំដោះគោឥឡូវនឹងអត់ទេគឺយើងត្រូវតែនិយាយមួយគាត់យ៉ាងម៉េចដើម្បីឲ្យគាត់នឹងព្រមញ៉ាំអាហារមួយចានហ្នឹងប៉ុន្តែ ទោះជាគាត់ញ៉ាំតិចក៏ដោយគាត់ត្រូវតែញ៉ាំដែរ1ម៉ាត់2ម៉ាត់3 4ម៉ាត់យើងកំពុងតែប្រាប់គាត់ថាបើសិនជាគាត់ញ៉ាំអាហារនឹងបានខ្លះយើងនឹងផ្ដល់ដោះគោឲ្យគាត់អញ្ចឹងពេលដែលអ្នកនរគ្នាធ្វើបែបហ្នឹងថ្ងៃក្រោយទៅគាត់ចាំហើយគាត់ថាបើសិនជាគាត់ញ៉ាំហើយញ៉ាំអាហារហើយគាត់ប្រកាសជាបានទៅដោះគោហ្នឹងហើយមិនថាលើកទឹកចិត្តជារង្វាន់ឲ្យគាត់ទេមិនឲ្យធ្វើបែបហ្នឹងទេគ្រាន់ថាវាជាវិធីក្នុងការដោះស្រាយឲ្យគាត់នឹងបានញ៉ាំអាហារសំខាន់ហ្នឹងប៉ុន្តែមិនមែនឲ្យអ្នកទាំងអស់គ្នាសន្យាថាពេលដែលកូនញ៉ាំអាហារហ្នឹងហើយឲ្យកគ្រាប់ឬក៏ឲ្យអីអត់ទេគឺអត់ជើងអត់ support បែបហ្នឹងទេគ្រាន់ថាទឹកដោះគោក៏វាជាផ្នែកមួយនៃការដែលផ្ដល់សារធាតុចិញ្ចឹមដូចប្រូតេអ៊ីនដូចកាល់ស្យូមនិងមានវីតាមីនជាច្រើនទៀតចឹងណាទី3គឺពាក់ព័ន្ធទៅនឹងការអង្គុយរបស់កូនក្មេងការអង្គុយរបស់ក្មេងក៏វាជះឥទ្ធិពលធ្វើឲ្យក្មេងនឹងអាចនឹងកាត់បន្ថយបរិមាណការញ៉ាំផងដែរអញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់កូនក្មេងដែលទើបតែសាត់ញ៉ាំអាហារដំបូងដំបូងគឺក្មេងពេលដែល6ខែក្មេងខ្លះក៏គាត់អត់ទាន់អង្គុយនឹងដែរតែក្មេងខ្លះក៏អាចអង្គុយបានអញ្ចឹងណាបើសិនជាកូនយើងអត់ទាន់អង្គុយនឹងទេអ្នកទាំងអស់គ្នាអាចហូបខ្នើយយកមកត្រពីខ្នងមកខ្នងគាត់ដើម្បីឲ្យគាត់នឹងអង្គុយឲ្យត្រង់ខ្លួនហើយសម្រាប់ទៅលើកៅអីនៅក្នុងការដាក់អាហារគាត់អ្នកនរគ្នាអាចមានតម្រត្របាតជើងគាត់ដើម្បីកុំឲ្យគាត់មានអារម្មណ៍ថាហេហាក្មេងក្មេងក្មេងពេលដែលអង្គុយដែលអត់មានតម្របាតជើងក៏អាចរំខានធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាភ័យអញ្ចឹងទៅគាត់អត់សូវបានន័យថាគាត់បានផ្ដោតទៅលើអាហារគាត់ពេលដែលគាត់អង្គុយអត់ស្រួលក៏អាចប៉ះពាល់ទៅលើការញ៉ាំអាហាររបស់គាត់ដែរមួយទៀតហ្នឹងក៏វាពាក់ព័ន្ធទៅនឹងរឿងមានការសំឡេងដែលរំខានផងដែរអញ្ចឹងហើយបើក្មេងខ្លះគាត់ sensitive ខ្លាំងមែនតើគឺមានន័យថាកន្លែងណាដែលអ៊ូអគឺគាត់អត់សូវញ៉ាំទេគឺគាត់អាចនឹងតាមមើលអាឡៃតាមមើលគេអញ្ចឹងទៅក៏អាចធ្វើឲ្យគាត់នឹងការញ៉ាំរបស់គាត់នឹងក៏ថយចុះទៅតាមនឹងដែរចំណុចទី4គឺពាក់ព័ន្ធទៅនឹងការបង្ខំប៉ាម៉ាក់គឺខ្ញុំយល់ថាប៉ាម៉ាក់គឺស្រឡាញ់កូនហើយបារម្ភពីកូនអញ្ចឹងហើយគឺតែងតែចង់បង្ខំឲ្យកូននឹងញ៉ាំអាហារឲ្យអស់ពីចានប៉ុន្តែការបង្ខំរបស់យើងនឹងគឺអាចនឹងធ្វើឲ្យគាត់នឹងស្អប់អាហារមួយចាននឹងឬក៏ខ្លាចអាហារនឹងគ្រាន់តែអ្នកនរគ្នាកាន់អាហារមួយចាននឹងមកគឺគាត់ខ្លាចបាត់ហើយដើម្បីដោះស្រាយនៅបញ្ហាហ្នឹងគឺអ្នកនរគ្នាបើពេលដែលកូនមិនសូវចង់ញ៉ាំអាហារមួយចានហ្នឹងគឺអ្នកទាំងអស់គ្នាអាចនឹងត្រូវចំណាយពេលមើលទៅ15នាទីហើយបើគាត់បដិសេធជាមួយនឹងអាហារមួយចានហ្នឹងហើយយកចេញទៅហើយយើងប្រាប់គាត់ថាបើសិនជាកូនអត់ញ៉ាំក្នុងពេលឥឡូវហ្នឹងកូននឹងអត់មានអីញ៉ាំហើយកូននឹងឃ្លានចំណុចទី5គឺពាក់ព័ន្ធនឹងចំណងចំណូលចិត្តរបស់ក្មេងក្មេងខ្លះគាត់មានចំណងចំណូលចិត្តដូចថាគាត់អត់ចង់ញ៉ាំបាយទេប៉ុន្តែគាត់ចូលចិត្តញ៉ាំប្រភេទអាហារសរសៃដោយសារតែជាគេហៅថារូបភាពដែលឃើញវាមើលទៅអាហារដែលជាប្រភេទតាក់ទាញភ្នែកគាត់ចឹងណារូបរាងប្លែកៗអីចឹងទៅអញ្ចឹងយើងអាចនឹងត្រូវធ្វើអាហារដែលរូបរាងប្លែកៗទៅតាមអ្វីដែលកូនយើងចូលចិត្តខ្ញុំធ្លាប់ជួបភ្ញៀវម្នាក់ដែលកូនគាត់អត់ព្រមមិនអត់ព្រមញ៉ាំបាយទេគាត់ឆាប់ធុញជាមួយនឹងបាយតែគាត់ចូលចិត្តញ៉ាំអាហារដែលមានរូបរាងជាសរសៃដូចមីអញ្ចឹងចឹងហើយខ្ញុំ recommend ឲ្យគាត់នឹងធ្វើមីពងមាន់ឬក៏មីបន្លែឲ្យកូនគាត់ញ៉ាំអឺសម្រាប់ទៅលើមីដែលអ្នកទាំងអស់គ្នាធ្វើស្រស់ស្រស់គឺអត់មានបញ្ហាទេព្រោះអីវាជាសារធាតុ carbohydrate ដូចនឹងបាយដែរគ្រាន់ថាក្រោមរូបភាពជាសរសៃចឹងណាប៉ុន្តែខ្ញុំមិនមែនថាលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាទិញមីយកមកឲ្យធ្វើខ្ញុំនិយាយនេះគឺទៅលើប្រភពនៃអាហារដែលវាជាដែលវាផ្សំពីសារធាតុស្រស់ស្រស់យើងអាចធ្វើដោយខ្លួនឯងឬក៏យើងអាចទិញនៅកន្លែងដែលយើងជឿជាក់បានក្នុងចំណុចហ្នឹងដែរខ្ញុំចង់ចែករំលែកអ្នកនរគ្នាថាក្រៅពីបាយបាយឬក៏បបរនឹងឯងគេហៅថាអង្ករនឹងឯងគឺជាសារធាតុ carbohydrate អញ្ចឹងយើងអាចរកអាហារដែលមានសារធាតុ carbohydrate មកជំនួសបាយបានដូចជាក្មេងខ្លះគាត់អត់ញ៉ាំបាយប៉ុន្តែគាត់ញ៉ាំពោតគាត់ញ៉ាំដំឡូងអញ្ចឹងពោតនិងដំឡូងក៏វាមានសារធាតុ carbohydrate នៅក្នុងនឹងខ្ពស់ដូចគ្នាហើយលើសពីនឹងទៀតនៅក្នុងពោតហ្នឹងក៏វាមានសារធាតុកាកសរសៃផងដែរអញ្ចឹងគាត់ក៏អាចញ៉ាំពោតជំនួសនឹងបាយគាត់បានដែរនិយាយទៅគឺយើងផ្ដោតទៅលើអាហារដែលអាចជំនួស ទៅលើអាហារមួយទៀតបានអញ្ចឹងមិនមែនមានន័យថាតើតែញ៉ាំបាយទៅល្អទៅកូនលូតលាស់ទេសំខាន់គឺមានសារធាតុចិញ្ចឹមទាំង5ក្រុមដែលមាន carbohydrate មាន fat មាន protein មាន mineral និងវីតាមីននឹងឯងចំណុចទី7គឺពាក់ព័ន្ធទៅនឹងរសជាតិអាហារអឺក្មេងក្មេងដែលក្នុងវ័យ3ឆ្នាំ4ឆ្នាំហ្នឹងគឺគាត់ងាយនឹងបានន័យថារសអាហារគាត់ណាគឺងាយនឹង sensitive ជាមួយនឹងអឺអាហារដែលរសជាតិល្វីងឬក៏ជូរញ៉ាំទៅយើងមានអារម្មណ៍ថាល្វីងតិចតិចទេប៉ុន្តែកូនយើងអត់មែនមានអារម្មណ៍ចឹងឯងគឺល្វីងខ្លាំងសម្រាប់គាត់បានន័យថាអណ្ដាតគាត់ sensitive បានន័យថាមានន័យថាគាត់ញ៉ាំមិនថាអាហាររសជាតិប្រៃឬក៏ផ្អែមឲ្យតែមានរសជាតិគឺគាត់អឺបានន័យថាអារសហ្នឹងគឺចាប់បានខ្លាំងជាងយើងពាក្យថា sensitive ទៅហ្នឹងណាជាអង្គការសុខភាពពិភពលោកក៏បានណែនាំថាយើងមិនគួរបន្ថែមគ្រឿងទៅលើអាហាររបស់កូនក្មេងយើងម៉ាក់ម៉ាក់ខ្លះគាត់ភ្លក់ទៅថាអូដូចជាអត់សូវឆ្ងាញ់អីចឹងតាមពិតអត់ទេអណ្ដាតរបស់ក្មេង sensitive ជាងយើងចឹងហើយមិនបាច់បន្ថែមគ្រឿងឲ្យគាត់ទេអឺយើងជៀសវាងការបន្ថែមគ្រឿងគឺក្មេងៗនៅក្នុងវ័យហ្នឹងគឺចូលចិត្តរបស់ផ្អែមច្រើនចឹងហើយយើងជៀសវាងនៅការផ្ដល់គ្រឿងកំប៉ុងឬក៏នំផ្អែមដែលធ្វើឲ្យគាត់នឹងបានន័យថាគាត់ទទួលរសជាតិថ្មីនឹងហើយក៏អាចធ្វើឲ្យគាត់នឹងអត់សូវចង់ញ៉ាំអាហារដែលយើងផ្ដល់ឲ្យគាត់ដូចគ្នា។